មកពីកម្មវិធីគេហើយសប្បាយទេមើលទៅបងដឹងមិនអញខឹងរឿងបងអត់ទៅយកកូនប៉ុន្តែកុំព្យាយាមបង្កើតរឿងចេញពីរឿងហ្នឹងមកបងមិនភ្លេចទៅថ្ងៃនេះទៅយកកូនភ្លេចឬក៏ចេតនារឿងបងទៅយកកូនបងមិនបានធ្វើភ្លេចទេប៉ុន្តែបើសិនជាអញខឹងកុំទាញវាចូលគ្នាមិនមែនបងមិនដឹងអញខឹងរឿងអីកូនអញខឹងបងព្រោះអញអត់បានទៅមើលម្ដាយអញនឹងពេទ្យត្រូវអត់បាយមានស្ដាប់សម្ដីខ្លួនអញអត់ម្ដាយបងម្ដាយអូនអីគេឥឡូវបងអញចេះបាញ់ចាញ់អញ្ចឹងតាំងពីកាលក្នុងចិត្តបងអញកំពុងគិតអីខ្ញុំមិនយល់មែនតាមនុស្សធ្លាប់តែល្អយល់ការរាក់ជ្រៅក្នុងគ្រួសារទៅជាអញ្ចឹងហើយក៏បងអញបានការណែនាំពីមិត្តភក្តិបងអញអូប្រហែលជាមិត្តភក្តិបងអញណែនាំឲ្យធ្វើអញ្ចឹងត្រូវមែនការងារមនុស្សប្រុសដែលត្រូវធ្វើមានផ្សេងអាការងារកប៉ិកកំប៉ុងចេះអត់ចេះហើយនឹងមិនមែនការងាររបស់យើងទេត្រូវហើយប្រហែលជាម្នាក់ឈ្មោះស្នាគេណែនាំផ្លូវប្រាប់ឲ្យបងអញធ្វើអញ្ចឹងបងអញគិតថាខ្ញុំល្ងងមែនណាគេអ្នកប្រាប់បងអញដឹងរឿងទាំងអស់មកពីណាវាអត់សំខាន់ថាខ្ញុំដឹងរឿងហ្នឹងមកពីណាអត់សំខាន់ថាប្រវត្តិគាត់មិនអីមិនទេវាសំខាន់ត្រង់ថាឥឡូវបងឯងយកគំរូគាត់មកអនុវត្តក្នុងគ្រួសារយើងខ្ញុំហត់តែនិយាយមែនខ្ញុំហត់នឹងសម្ដែងធ្វើអត់ដឹងខ្យល់អីខ្ញុំមិនមែនអ្នកដទៃទេខ្ញុំមិនមែនមនុស្សដែលឆ្ងាយពីបងឯងទេមានរឿងអីនិយាយប្រាប់គ្នាត្រង់ទៅកុំចាត់ទុកខ្ញុំថាមនុស្សដូចអត់ស្គាល់គ្នាអញ្ចឹងវាគ្មានស្អីធំដុំទេគ្រាន់តែគាត់រងថ្ងៃទឹកភ្នែកខ្លាំងពេកឃើញបងជាប្តីនឹងប្រទៀបខ្លួនធ្វើការងារគ្រប់សពឲ្យប្រពន្ធប្រវល់ក្បាលតាមចិត្តចង់តែលិចចង់តែកើតគាត់គ្រាន់តែចង់ឲ្យបងយល់តម្លៃការងារមនុស្សប្រុសស្អីគេតម្លៃមនុស្សប្រុសនៅកន្លែងណាឲ្យគេមើលមកហ្នឹងឲ្យគេមើលមកថាបងមានអំណាចជាមេគ្រូសាជាមនុស្សប្រុសរឿងក្នុងគ្រូសាកប៉ិកកប៉ុកកុំប្រឡប់ឡាក់ត្រូវទេកុំដល់ថ្នាក់ហ្នឹងពេកសរោយលើហើយស្រូវអញមេគ្រូសាផងបើថាធ្វើចឹងថ្ងៃក្រោយប្រពន្ធមើលងាយងាប់ហើយស្ដាប់ដំបូងមានគេច្រើនស្ដាប់ការណែនាំគេច្រើនវាអត់ខុសទេតែគូមើលប្រវត្តិអ្នកណែនាំហ្នឹងផងវាមិនអីមិនសម័យនេះព័ត៌មានតាមបច្ចេកវិទ្យាសាយភីលឿនជាងការគិតរបស់មនុស្សបងអញអត់ដឹងទេម្នាក់ឈ្មោះស្នានឹងប្រពន្ធទៅមិនសមលែងលះតឡាការសម្រេចឲ្យកូនពីរទៅខាងប្រពន្ធទាំងអស់សំបីតាអាហារកិច្ចខាងប្រពន្ធគេមិនទាំងទទួលផងបងអញគិតមើលថាមនុស្សគាត់មិនអីមិនប៉ុណ្ណឹងហើយបងអញនៅអត់យល់ទៀតសំបីតាគាត់ខ្លួនឯងមិនអាចរកសុភមង្គលគ្រួសារឲ្យគ្រួសារគាត់ជួបជុំគ្នាផងបងអញគិតថាគាត់នាំបងអញទៅរកផ្លូវត្រូវមែនមិនតន់ស្គាល់គាត់គ្រួសារយើងមានសុភមង្គលដល់ថ្នាក់មានអ្នកខ្លះគេចំណែនចង់បានជីវិតគ្រួសារដូចយើងតែចាប់តាំងពីបងឯងសេពគប់ជាមួយគាត់មកគ្រួសារយើងកន្លប់ចាក់ចាប់ផ្ដើមចេះសងអង្គុយចាប់ផ្ដើមចេះឆ្លុះតឹងកសៃកដាក់គ្នាបងឯងសប្បាយចិត្តមែនដែលគ្រួសារយើងទៅជាអញ្ចឹងមនុស្សពីរនាក់ឃើញគ្នាបែរជាមានកូនចិត្តរសារកម្លៀតស្ងប់ស្ងាត់រៀងខ្លួនអាហ្នឹងវាល្អជាងពេលសើចសប្បាយជាមួយគ្នាមែនហេតុអីមិនអាចរក្សាចំណងនោះឲ្យបានល្អចូលចិត្តតាមវែងបែកឆ្វេងដល់ពេលវែងបែកឆ្វេងហើយកើតបញ្ហាពេលកើតបញ្ហាហើយតាំងតឹងអង្គុយស្ដាយក្រោយបើបងគិតថាជួយសម្រួលការងារប្រពន្ធយកចិត្តទុកដាក់ជាមួយប្រពន្ធធ្វើឲ្យគេសើចយំមើងងាយបងឯងខ្ញុំក៏អត់ដឹងថាធ្វើប្រយោជន៍ប្រាប់បងឯងមិនទៀតទេរឿងណាបងមិនចង់ធ្វើកុំធ្វើខ្ញុំអត់ហត់នឿយនឹងការងារប៉ុណ្ណឹងទេមនុស្សពីរនាក់ស្រឡាញ់គ្នាដោយសារទាំងវើចេះយោគយល់គ្នារឿងខ្លះវាអត់ធំដុំទេតែវាបង្ហាញពីការយកចិត្តទុកដាក់ការឲ្យតម្លៃការគោរពគ្នាទៅវិញទៅមករឿងតូចតាចខ្លះអាចជាចំណងម្ដងបន្តិចម្ដងបន្តិចឲ្យយើងនៅជាមួយគ្នាបានយូរអង្វែងទោះបីបងអត់ចាំតែខ្ញុំតែងតែប្រាប់ខ្លួនឯងខ្ញុំជាមនុស្សស្រីដែលមានសំណាងបានប្តីបារម្ភចេះយកចិត្តទុកដាក់តែរឿងតូចតាចខ្លះក៏អាចឲ្យយើងបែកបាក់គ្នាដែរបងមានការងារផងបងអូនឯងចង់រកស៊ីលក់ដូរគួរតែមានទំនួលខុសត្រូវខ្លួនឯងបើគេផ្លុំតិចប្រាប់បងឯងថាការប្រពន្ធមកមិនមែនយកដាក់លើហឹងថ្វាយអង្គមខ្ញុំក៏អាចប្រាប់បងឯងដូចគ្នាថាខ្ញុំការប្តីមកមិនមែនមកធ្វើទេសកលប្តីទេទូនីតិប្រពន្ធគ្រប់ប្តីខ្ញុំបានធ្វើអស់ហើយរឿងខ້ອຍបែបណាស្ថិតលើទង្វើបងឯងចង់បានអីឲ្យប្រកបចង់ឲ្យគេទៅសារថាហែងជាប្តីមុខមាត់ខ្ពង់ខ្ពស់អត់ចេះជួយការងារក្នុងផ្ទះបដ ாய் ឲ្យប្រពន្ធលំបាកវេទនារ៉ាប់រងតែឯងចុងក្រោយឈរអោបដៃមើលគ្រួសារនឹងបែកបាក់មែនបើពីមុនមកគ្រួសារមានសុភមង្គលស្រាប់ហើយចាំបាច់អីត្រូវខំប្រឹងស្ដាប់អ្នកដទៃរហូតតតែដើរខុសគីឡូតើនឹងមានឱកាស